ឲ្យកាយខ្ញុំយ៉ាងបកាយនៅបោះដងសុខលើខ្ញុំពីដាក់មេដាបោះខ្ញុំមេដាបោះខ្ញុំដែលជួបសម្ដេចនាយករ៉ាំព្រះសាយនេះអសម្ដេចនាយករ៉ាំព្រះសាយជាក្រសួងការបរទេសក្មេងខ្ចីម្នាក់ហើយយកបងខ្ញុំទៅសុភ័ក្របន្ទាប់ពីសិលសានេះដោយមិនយ៉ាងដូចមិនចឹងលោកលឹមសវណ្ណលោកវត្រៈខ្លួនឯងនៅជាមួយអរិយស៊ីសោះអមសៀរាំងស៊ីថ្ងៃមិនខ្ញុំធ្វើគាត់ធ្វើជាមួយដល់ហាដល់ថ្ងៃអរិយឆាច់អរិយស៊ីអរិយឆាយវាខាងណានេះខ្ញុំជំនឿថាខ្ញុំចេះខ្ញុំមានសិលធម៌គុណធម៌សួរដល់ព្រះរាជរបស់ខ្ញុំមេត្តារបស់ខ្ញុំទាំងអស់គ្នាបងប្អូនគឺខ្ញុំមានសិលធម៌ណាគឺខ្ញុំប្រាប់តកូនណានៅក្នុងបញ្ហាក្រុមគ្រួសាររបស់ខ្ញុំអញ្ចឹងរឿងនេះឯងមកស្មើនឹងសំផឹងបាក់សាណាអរិយតាមិនមកបើចង់ធ្វើសមាជិកគ្រួសាររបស់ខ្ញុំណាខ្ញុំព្រះរាជខ្ញុំក៏ដើមរៀបពីពីហើយណានិយាយជាមួយមេត្តារបស់ខ្ញុំ4ឆ្នាំ4ឆ្នាំ4ទៅ5ឆ្នាំมันបាច់ប្រើនៅបច្ចុប្បន្នថោកធៀបអូនសូមអបអរសាទរបងសូមអបអរសាទរអើឃើញបងភ្ញាក់រលឹកតែខ្ញុំភ្ញាក់រលឹកយូរហើយភ្ញាក់រលឹកតាំងពីឆ្នាំ1993មែនច្បាស់ទេដល់ការដឹកនាំទុនខ្សែរបស់គណៈបកហ្វិនវិញខ្ញុំនិយាយត្រង់រហូតមកខ្ញុំចូលរលឹកនេះខ្ញុំបែកទៅដល់ខ្ញុំចូលជាមួយគណៈបកប្រជាជនខ្ញុំចូលនេះមិនមែនខ្ញុំចូលដើម្បីយើងប្រព្រឹត្តនៅអំពើពុករលួយអត់ទេខ្ញុំប្រាប់ថាអត់មានតោះខ្ញុំប្រាប់បច្ចុប្បន្នអត់មានយកអំណាចពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនឬមួយអំណាចយកសម្ដេចជាស៊ីមណាយកទៅធ្វើព្រះតាក្នុងទីរបស់ខ្ញុំទេខ្ញុំសុំវាមានតែខ្ញុំនឹងជួយការពារដែលអ្នកឯងយកអរិយសរចូលមករកសម្ដេចយកមកធ្វើព្រះតាដល់ខ្ញុំទៅធ្វើទៅនិយាយទៅអាអ្នកឯងកូនបកកើតខ្លួនកូនចំមកអ្នកឯងកូនបកកើតអ្នកឯងធ្វើមិនត្រូវខ្ញុំមិនថាវាធ្វើឲ្យនយោបាយរបស់គណៈបព្វជិនឈ្នះឈ្នះរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងសហគមន៍គណៈកម្មការអចិន្ត្រៃយ៍ខ្ញុំចង់ធ្វើស្អីអត់បើខ្ញុំគណៈបកអចិន្ត្រៃយ៍អានសុំផងហ្នឹងជារឿងស្អីហ្នឹងដូចជារឿងបញ្ហាត្រីភាពបញ្ហាសេដ្ឋកិច្ចនេះជារឿងបំពុលរដ្ឋាភិបាលខ្ញុំសាក់ប្រាំហ្នឹងជាគំជេខ្ញុំជេខ្ញុំមិនថាខ្ញុំជេដល់ឥឡូវនេះដល់ខ្ញុំជេដល់រឿងមួយនេះរឿងស្អី Brexit for none 180គីឡូម៉ែត្រហើយអ្នកឯងត្រូវជាមួយអាមេរិកអ្នកឯងត្រូវជាមួយអឺរ៉ុបហើយអស់ពីរឿងប្រាប់ពួកអរិញពួកអាមេរិកឲ្យគេដាច់ជាស្រីអឺរ៉ុបអានឹងអានឹង EBA ឥឡូវអ្នកឯងមករស់រឿងឡើងទៀតអ្នកឯងស្អីអ្នកធ្វើការស្អីតាំងពីឆ្នាំ1983នៅជាមួយហ្វាន់ប៉ៃនេះជារឿងមួយរបស់ឥឡូវហើយបងឥឡូវហើយសំភារជួយខ្ញុំនិយាយទៅមកគ្នាអូយចេះដកមិនស្មើនឹងប្រសពនឹងនាយកដំទេកសាយមួយអ្នកឯងកំចោអាគៀតមនុស្សយើងកាលណាចង់អាគៀតសងសឹកហើយចង់ណៃឈ្មោះនេះអកទេមើលទៅវាទុបនិធិយុគសម្ដេចនាយកដំទេលើកលែងទៅឲ្យខ្ញុំប្រមាថទៅខ្ញុំបានខ្ញុំប្រមាថការទីនសម្ដេចខ្ញុំនិយាយត្រង់សោះមិនសៅដាក់លោកយកប្អូនខ្ញុំទៅសម្រាប់តាំងពី1979 7មករានៅលំវ៉ាន់ខ្ញុំប្រាប់ចុះអញ្ចឹងបើសំងស៊ីទៅនៅប្រទេសវៀតណាមអាយុ7ឆ្នាំជាមួយម្ដាយនៅពេលដែលកាត់ទោសនៅពេលដែលកាត់ក្បាលសម័យនៃជាតិយុគទី1លក្ខសម្ងឿនហើយផ្កាយព្រឹកមួយលានរៀលសើក៏ខាន់2លានរៀលសំសេរី3លានរៀលមានជា60ប្រាក់ខែគ្រូមួយលានបាននេះដូច្នេះការកសាងរបស់គណៈបកប្រជាជនខ្ញុំចូលខ្ញុំដល់ចិត្តខ្ញុំបានខ្ញុំចេញមកខ្ញុំជឿខ្ញុំមានសមត្ថភាពគ្រប់គ្រាន់សម្រាប់ខ្ញុំចិញ្ចឹមជីវិតរបស់ខ្ញុំ
អ្នកណាខ្លះដែលខ្ញុំនឹងទៅអូស្ត្រីស្គាល់ហេមអូស្ត្រីខ្ញុំមិនដែរដឹងថាខ្ញុំជាស្អីទេសូម្បីតែក្នុងអតីតការក្នុងប្រទេសនៅក្នុងប្រទេសខ្មែរថៃមិនដឹងខ្ញុំជាស្អីផងបើខ្ញុំគ្មានបងប្អូនណាហើយខ្ញុំបានទទួលស្គាល់រឿងបញ្ហាខ្ញុំនៅទទួលស្គាល់ចឹងទោះជាគាត់ជាមេគិតកោពីព្រោះសក់ខាត់ជាមួយម្ដាយខ្ញុំសក់សេរីម៉េចសក់សេរីនឹងសក់ខាត់បងប្អូននេះសក់ខាត់ជាឪពុកសក់សុខរអញ្ចឹងសក់សុខរនេះសក់សុខខាត់នេះជាបងប្អូននួនជាសក់បកោណានួនជាជាមួយស៊ីហេណាស៊ីហេជាមួយយើងពូយើងពូទៅជាមួយបងសម្ដេចរងហ្នឹងតាមកាប់ទៅដល់ពេលដែលខ្ញុំជាសម្ដេចខាងណៃពូនឹងថាហើយនាំតាហ៊ាននាំប៉ារ៉ាមេចៅទៅកោះក្បាលតាយកទៅលក់ឲ្យថៃអញ្ចឹងហោបតាំងចូលកម្ពុជាអូម៉ែអូឃើញអញយកមេធាវីមួយតាអញយកទៅប្រហែលនេះអញទៅកោះក្បាលតានៅនៅទីឆ្លាតនោះអាណាមានតែចាប់ខ្ញុំជាមួយឡៃវរៈកងពល12ខ្ញុំចាប់ខ្ញុំនេះជារឿងមួយជាសំរអតីតកាលនៃចំពោះដែលសង្គ្រាមកើតឡើងថ្ងៃទីពេលដែលជំរំកើតមកគឺកើតក្រោយឆ្នាំ79បំពេញមកណាទៅមានជំរំខ្ញុំនៅតែបើចៅព្រៃហូតាតាបងនឹងទេឪពុកខ្លាំងស៊ីខ្លារបៀបណាឯកសារខ្ញុំមិនដឹងឯកសារយ៉ាងម៉េចទេខ្ញុំឃើញដឹងខ្ញុំដឹងតែរឿងពួកខ្ញុំក្មេងព្រោះសម័យសាធារណរដ្ឋទេសាធារណរដ្ឋរឿងបញ្ហាជាចេញមកពីការវិញតែពួកគ្រូស្រាប់ដល់ទៅលាក់បើមកទៅលាក់យករូបថតអីជាមកវិញគង់អីទាំងអស់នៅក្នុងសម័យនោះខ្ញុំចេញពីពេលមកខ្ញុំធ្វើការនៅពេលរុស្ស៊ីពេលនេះសាភីសូវៀតជួយជំនួយទៅដល់បកូណានិងអាមេរិកប៉ាន់នឹងមួយគ្រឿងនេះនេះជីវ័នវិរៈណាអនុប្រធានទី1នៃប្រសិទ្ធភាពបន្ទាប់ពីសម្ដេចជីស៊ីមដែលសម្ដេចនាយកដល់ប្រទេសហ៊ុនសែនក៏ចាយជាមួយដើម្បីរៀបចំរឿងបញ្ហាចៃគ្នានៅក្នុងគណៈបកប្រជាជនទៅហៅតាំងពីខ្ញុំចូលឆ្នាំគណៈបកប្រឆាំងឆ្នាំ91ថ្ងៃ16ខែទី26ខែ12ឆ្នាំ91បានខ្ញុំចូលទៅកម្ពុជាខ្ញុំមានអំណះអំណាងជាឯកសារខ្ញុំមិននិយាយដែលរៀនតាមសភៅទេសម្រាប់ប្រទេសរបស់ខ្ញុំនេះជារឿងរំខានអញ្ចឹងសំរងស៊ីទទួលមនោគមពីវៀតណាមរស់នៅប្រទេសវៀតណាមហើយនឹងបារាំងសង្កេតផ្ទះសំរងស៊ីនៅទល់មុខអៀងសេរីឲ្យពួកអៀងវត្តនៅក្នុងជាមួយរដ្ឋាភិបាលរបស់សាធារណរដ្ឋខ្ញុំអរនេះណាខ្ញុំប្រាប់មនុស្សខ្ញុំមកមនុស្សខ្ញុំញ៉ាំបាយខ្ញុំអត់ព្រឹកកដាច់ខ្ញុំរស់នៅក្នុងតកូលអភិជនបើភិយាខ្ញុំដែលខ្ញុំមិនដឹងទេណាមិនមែនភិយាខ្ញុំដឹងបើដឹងខ្ញុំនឹងមនុស្សដែរមនុស្សមួយប៉ោឡែមិនមែនភិយាខ្ញុំដឹងជាមួយខ្ញុំហើយមិនឲ្យអាឆែអាមសៀសំសីដើរពុះដើរជេរគ្រាបើខ្ញុំអត់ជេរវិញព្រោះវាឆក់កាយកង់ឆក់ខ្ញុំគេអញ្ចឹងយីចង់ដូចមិនចេះដូចអាអីអាមៃឈួតខ្លួនឯងនៅជាមួយរីម៉ាអាសៀរ៉ាស៊ីដូចជាអសនរាស្ាប់មកឃើញណាអាសុទ្ធណាហើយឆ្កែឈាមឆ្កែរ៉ាស៊ីណែអានឹងហើយណែអញប្រាប់ថាអាមៃឈួតអានឹងហើយដែលអញឈ្មោះឈួតជាមួយសម្ដេចយោរ៉ាំតៃអញណាជាមនុស្សដែរមានបាទអញជាមនុស្សរបស់អរិញអាសៀរ៉ាស៊ីអើបងមកអាស៊ីមានណាចេញពីចេញពីអរិញទឹកណាព្រៃនោះចេញពីគណៈបព្វជិនមកចូលជាមួយនឹងពួកគណៈបព្វប្រឆាំងរដ្ឋាភិបាលចម្រុះរវាងសន្តិភាពឆែកនឹងគណៈបព្វប្រជាជនបានដឹកនាំរហូតដល់ប៉ុណ្ណេះ
ស៊ីរ៉ង30មកអាលើហៅមកប្រហែលមកបើអង់គ្លេសដែរខ្ញុំស្ដាប់មិនបានខ្ញុំហៅអ្នកបកប្រែដើម្បីបកឬសំណួរដូចខ្ញុំឡើងតឡាការខ្ញុំឡើងតឡាការក្នុងការងាររបស់ខ្ញុំខ្ញុំឡើងតឡាការខ្ញុំសុំឲ្យអ្នកបកប្រែខ្ញុំផ្សោងទេមិនមែនខ្ញុំឲ្យនិយាយខ្លួនឯងទេដល់គេនិយាយអង្គខ្ញុំទេខ្ញុំគ្រាន់តែយកសំណួរពីចាត់ឲ្យពីនឹងឯងចៅក្រមហើយនឹងព្រះថាដើម្បីឲ្យខ្ញុំយល់ដូចដល់ឡៃឡាម៉ាទេដល់ឡៃឡាម៉ាក៏ជាអង់គ្លេសលីប៉ុន្តែក៏ស្ដាប់អង្គយល់អំពីសំណួរគាត់ឲ្យគេបកសំណួរឲ្យស្ដាប់ចឹងសំណួររបស់ឯងតឡាការយើងត្រូវការសំណួរបើឆ្លើយបកឲ្យចំគឺយើងឆ្លើយសំណួរទៅវិញយើងធ្វើបាបណ្ឌិតគេហៅថាឲ្យគាត់មិនតកោខ្ញុំមិនចូលសំស៊ីអត់មានស៊ីសាយនេះសារសពតទៀតបើខ្ញុំគាត់បីជំនាន់នេះមកចំនួនដឹកសំណួរថាប្រែទៅកាត់ក្បាលមនីនេះចំនួនទី2សោះសុខស្រីតហើយនឹងលន់ណល់ស្មារសោះសុខធំណាស់ដែលអ្នកឯងមកថាខ្ញុំឈ្មោះលក្ស្រីងាប់ហើយអ្នកឯងស្គាល់ខ្ញុំឈ្មោះលក្ចន្ទហាគឺអ្នកឯងស្គាល់ខ្ញុំសម័យនេះជាយុគទី1ប្រាប់ពីស្មារបើអ្នកឯងស្គាល់ខ្ញុំឈ្មោះមាសរ៉េតអ្នកឯងស្គាល់ខ្ញុំក្នុងសម័យសាធារណៈគឺ official artist special ប្រាប់ចុះមកដៃខ្ញុំយកសក់ស៊ីលីនបងប្អូនសក់ខាត់សក់សុខសក់ក៏យ៉ាងនេះសក់សម៉ាលីសក់ស៊ីធនណាខ្ញុំមិនដឹងទេប៉ុន្តែគ្រាន់តែខ្ញុំបានស្គាល់យើងនៅសោះខំតាពីនៅកុំសេចក្ដីជាមួយរឿងបញ្ហាម្ដាយខ្ញុំទៅលេងឥឡូវស្កាសនោះទៅបងចាស់តោសួរនៅសាច់ឈាមរបស់នេះណោះបងលៃហើយនឹងអីហ្នឹងសក់សមាលីហើយបងប៉ាងណោះនៅជាមួយរដ្ឋាភិបាលសងៃគាត់ថាអូខ្ញុំអីអញមិនបានបណ្ដោះក្បាលអីមែនប៉ុន្តែអញបោះក្បាលបងប្អូនឯងហើយថាត្រូវមាន7មកក្រាមកប៉ុនមកជំនួសបាត់មីតជំរុំតាំងព្រមដែរហើយមកចង់ធ្វើស្អីគេដំណាក់ស្អីរបស់ជាតិបងអរណាំចរៃអពអរណាំស្អីគេអីគេនេះសុំពីវាជួយចាំស្រាំងស៊ីគាត់អត់មានបានទទួលមនុស្សគុំក្នុងការពជាដែលកំពុងរឿងបញ្ហាកើតឡើងនៅបញ្ហាស្រមោលអតីតកាលជួចចិត្តរបស់របបវាពិឃាតពជាតតែខាងខ្លាចអូខេប្រជាតតែខាងខ្លាចហើយដោយសារទីអីដោយសារមេបនអន្តពីនយោបាយអញ្ចឹងរដ្ឋាភិបាលលើកលែងទោសទាំងអស់សហការីរបស់លោកសំរិទ្ធីអញ្ជើញមកចុះឥឡូវមកប្រាហើយកុំថាគេឲ្យតែចូលគណៈបកប្រជាជនគេតែយួនកុំរើអើងគេហៅថាពុសាទៅយកឲ្យច្បាស់ចូលឲ្យចិត្តថារឿងស្អីដែលមានស្កូបក្បួនភ្នំពេញសុខធំជាងគេនៅបន្ទុំពួកម៉ាក់របស់ខ្ញុំអាសោកអាយទេដែលវារៀនខាងផ្លាស្ទិកបុកបុំហ្នឹងយកទៅដាក់ខ្ញុំថាវាទៀតតាំងពីឆ្នាំទសវត្ស90 91ថាអញអត់នៅទេអញអត់ធ្វើទេអញដឹងកូនកម្រិតអញហើយតែសមអញតែកុំធ្វើអញឆ្លាប់អញអញអត់ត្រូវការយកទៅប្រាមកលក់ហើយយកលុយឲ្យអញមកធ្វើកិច្ចការហ្នឹងទេអត់មានអាជួយពេលនេះរដ្ឋាភិបាលចម្រុះនៃចលនាត្រីភាគីជាមួយនឹងចាក់ទៅភាគីគឺស្មារតីបំរុងមនុស្សជាតិអ្នកឯងមិនតន់បានឈ្នះផងចូលអាគិតចូលទៅចាក់ហ៊ុនសែន2019 6វិច្ឆិកាលោកទៅតែឥឡូវអានវ៉ាអ៊ីប្រាហ៊ីមដែលជានាយកដំណេញនៅប្រទេសម៉ាឡេស៊ីស្វាគមន៍សមរងស៊ីប្រមាណកាលពេលដែរ19វិច្ឆិកា2019 9វិច្ឆិកាប្រហែល9វិច្ឆិកា2019ដល់2019សម្រាប់នាយកដំណេញនៅសាយស្កលលោកច្បាស់បើតែឯងនិយាយស្មោះអត់ហើយកំហុសលោកលែងទោស
បើថាបើតែឯងលេងចង់ឆ្នះទេមានស៊ីអត់ស្អាតមានស្អាតស៊ីត្រូវអូខេរឿងបាក់ប្រឆាំងច្រើនណាស់ញ៉ាំបាក់ EBA GSP មិនមែន79ទេណាតែបើសម្ដេចនាយករដ្ឋមន្ត្រីពេលឲ្យរឿងហើយណាបើសម័យ79ទស្សវត80លើសេដ្ឋកិច្ចគៀបនៅទីនេះក៏មកបានប៉ះដែរញ៉ាំបាក់អត់មានបបយមកខ្ទះ4កំប៉ុងដានជើងមនុស្សអាចជ្រូកទេបើអ្នកឯងអត់ទាន់មានដានជើងមនុស្សអាចជ្រូកទេយល់ឲ្យច្បាស់អំពីរឿងបញ្ហាកុំធ្វើមេបនអន្តរជាតិនយោបាយអ្នកឯងនឹងចោះអ្នកឯងចង់ចូលតាមនៅក្នុងប្រទេសអូស្ត្រាលីហើយក៏គិតឲ្យច្បាស់ចូលឲ្យបាក់ខ្ញុំទៅមុនពួកខ្ញុំយើងទៅខ្ញុំទៅខ្ញុំទៅនេះខ្ញុំកាលលើខ្ញុំអត់មានរួមករណីក្បត់ទេខ្ញុំអត់មានញុះញង់រួមករណីក្បត់ទេកុំមកចោលកុំថាអូភរិយាខ្ញុំនេះថ្មីហើយខ្ញុំអត់មានបានមកហូអូដឹកក្បាលខ្ញុំទៅទេមានតែខំខ្ញុំទាំងមេដារបស់ខ្ញុំតែគេយកខ្ញុំមានអាហារកូនអើយបានហើយកូនណាណានាយករដ្ឋមន្ត្រីសព្វថ្ងៃគឺមានគុណសិរីគុណក្រកូនម៉ាមីកុំចេះពាក់យកខ្ញុំបងឯងមកជួយគេបានអត់បងថារឿងអស់នឹងមានរឿងបងបងឲ្យកូនចាំគេកូនបកើបងនិយាយអំពីរឿងបញ្ហាកើតឡើងនៅក្នុងកម្ពុជាអានតែកូនអានតែកូនបកើទឹកឡាត្រីនឹងមកថាបងថាបងនឹងចឹងចឹងហើយបាទខ្ញុំមើលសម្ដេចមហាទេពតីគាត់បណ្ដៃនេះគាត់ធ្វើចឹងអភិក្រម5យ៉ាងបកគល់ឲ្យសម្ដេចនាយករដ្ឋមន្ត្រីមហាទេពតីគាត់បណ្ដៃ6ខែគត់គេធ្វើបានអីខ្លះយើងមិនមើលទេចងអាខៀតសងសឹកដូចមកមកស្រីចឹងបបួលខ្ញុំទៅបងបបួលខ្ញុំឲ្យចូលរួមជាមួយគាត់បណ្ដៃខ្ញុំថាទេបងអញទៅក៏ទៅចោះខ្ញុំក៏ទៅដែរបើតែខ្ញុំសុខចិត្តបើដឹងតែខ្ញុំមានពេលទៅរត់ផងតើគុកក្បាលហ្នឹងបណ្ដាលនឹងមកមកនេះខ្ញុំថាទេខ្ញុំមិនទៅទេបងព្រោះឯងបងឯងប្រកបប្រកាសទៅធ្វើអីទៅទៅបងឯងកណាប់បាក់ប្រជាជននឹងសុំជំនួយមកជួយចាំឲ្យបានមកដល់ស្អីជិះអ្នកឯងមិនមែនកណាប់បាក់ប្រជាជនផងអ្នកឯងនៅជាមួយនឹងអីបាក់ប្រឆាំងហើយចូលមើលខ្ញុំសឹកតែខ្ញុំនឹងអាសុទ្ធឈាមឆែរ៉ាំងស៊ីស្រាប់តែមើលមកហើយតែកថាមកចឹងបានថាឯងខ្ញុំភ្លឺអត់សោះតែអញជួបសម្ដេចនាយករដ្ឋមន្ត្រីហ្នឹងឯងភ្លឺដែរយ៉ាអញអភិកម្ម5យ៉ាងបកស្រាយចាប់ដាក់គុកអញទៅបើចុះពេលនេះជាពេលកាប់ផ្សះផ្សាជាតិបងរួមគ្នាបងប្អូនជនជាតិនៅជុំវិញមេបនអន្តរជាតិនយោបាយដែលមានណាសំដេចស៊ីដែលដឹកសម្បត្តិគាត់និយាយថាចេញទៅប្រទេសកម្ពុជាពីអាយុ7ឆ្នាំហ្នឹងឯងពីព្រោះសំរាស៊ីអត់បានឃើញនៅអង្គើអ្វីដែលកាត់លឹងនេះសមរអតិកាជួចចត់17មេសា1975ចឹងសំរាស៊ីចេញពីប្រទេសកម្ពុជាតាំងពីឆ្នាំ1900ក្នុងទសវត្សរ៍ថា60ចុះពី60ទៅដល់វៀតណាមពីវៀតណាមទៅប្រាំងចូលមកកម្ពុជាវិញឆ្នាំ1993តើអ្នកឯងបានទទួលមនុស្សគំអ្វីខ្លះចំពោះបោះទេ EBA ឯងទាំងអស់ឥឡូវមកដល់ស្ពីនអីដែលចូលខ្លួនដល់ទៀតជឿមកលោកឯងបណ្ឌិតអីកូនហ្នឹងខ្ញុំបណ្ឌិតសភាយោធាទាំងវៀតណាមខាងបូហើយទាំងកម្ពុជាហើយនៅប្រទេសថៃមិនខោអត់បានទៅលើខាងអីនេះទេអាវិស្វ័យខំមានអនាគតបណ្ដាលណាទៅទៅគេនៅក្នុងសេរីបានហើយចាំទទួលសញ្ញាបត្រដែលគ្មានបានទេចិត្តតែនិយាយយ៉ាងហើយដល់ក៏គេបានទទួលប្រមាណមួយជែកលោកឯងបកកាយណារឿងបញ្ហាលៀបពណ៌ហើយនឹងចំពោះប្រជាជនកម្ពុជាហើយនឹងកម្ពុជាដូចអពតស្ដាប់ចោលថាស្អីអាគឺខ្លាំងឥឡូវឲ្យចំណាចូលមួយណាបាទជឹង
ខ្ញុំកណាប៉ាប្រជាជនអតីតហើយមកពីសំណិនបៃហើយយីកងទ័ពខ្ញុំពាក់ដែរខ្ញុំតាមមិនសាក់បោះសំណាញ់នេះសាប់មិនថាមិនប្រាមិនសាក់សាប់ខ្ញុំមិនសាក់ស្អីនេះគ្រាន់សាក់សាប់បានមិនសាក់បានអីខ្ញុំនិយាយអីអញជាមួយសំណាញ់តែឥឡូវនេះការរួមរងជាតិក្នុងខ្មែរតែមួយសម្ដេចបានលើកលែងទោសឲ្យខ្ញុំឲ្យខ្ញុំចូលទៅកម្ពុជាដើម្បីមើលឃើញដល់ខ្ញុំសុំខ្ញុំមិនសុំទៅយកក៏ធ្វើអំពើថោកធៀបទៅកាត់ព្រៃលំទានព្រៃឬមួយទៅងាប់ហើយបើខ្ញុំចេះធ្វើអញ្ចឹងសួរអឹមចាញ់ទៅងាប់ឯងខ្ញុំមានលុយឯងមកហិតា200លក់ឲ្យខ្ញុំ40តាអស់មក200ក៏នឹង40ប្រហែល12,000 40,000 8,000 8,000ដុល្លារ8,000ដុល្លារមិនបាច់ទៅធ្វើស្អីទេកាត់តែឈើនឹងយកមនុស្សទៅឈូសនោះក៏ខ្ញុំចេញខ្ញុំមិនងប់ណ៎ឯងហ្នឹងកុំច្រឡំមិនសោះបារបត់រឿងបញ្ហានយោបាយដែលឯងចោះអាធិតខ្មែរនឹងខ្មែរណ៎ឯងធ្វើអ្វីខ្លះតាំងពី EBA តាំងពី GSP រហូតដល់ស្អីទៀតគេឆ្លងកម្ពុជាចាំបាត់គេឆ្លងកម្ពុជាពួកឆ្លងកម្ពុជាឲ្យបានមានប៉ុណ្ណឹងបើមិនឆ្លងទេប្រយ័ត្នដូចអាមីងនោះណាកុំចោះសងឯងគេឆ្លងមកពួកគេឆ្លងនឹងឲ្យបានគេសុខចិត្តឲ្យអាយអីគេឲ្យលុយ30ពាន់លានឲ្យទៅនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដើម្បីរក្សានៅហេដ្ឋារចនាសម្បត្តិខេត្តប្រទេសខេត្ត3ក៏ចេះកំពង់ចាមហើយនឹងត្បូងឃ្មុំគេឲ្យលុយណាយឆេះគេមិនចេះទៅឲ្យគេគេមើលណាហើយចិនមិនអាចមកធ្វើអីជាមួយកម្ពុជាដោយបានសេរីលង្ការនេះសុំទោសចាប់ទុកណាឯងប្រឆាំងចាប់ទុកណាអន្តពីនយោបាយណាមេបនអន្តពីនយោបាយតែខ្ញុំដាក់ឲ្យណាយចិនមិនទាន់បានធ្វើអ្វីសម្រាប់កម្ពុជាទៅខែអនាគតដូចបើអញ្ចឹងទេមិនចិនថាសហការជាមួយនឹងកងកម្លាំងចាប់ពួកដែលធ្វើអំពើបែបនេះយកកប៉ាល់ហោះ4មកចេញពីព្រោះយើងបាត់ចាប់បានរវាងអ្នកទោះប្រដៅអ្នកទោះនេះព្រះខ្ញុំប្រាប់ឲ្យច្បាស់សំបីតាអូសរីមីលីនីយ៉ាអូប៊ីសនេសចាំអាប់ហ្វ្រមអីអូចូលណាស់និយាយបាទអូសរីអូខេងាយកុំច្រឡំមិនសោះយើងអត់ចង់បានសុខភាពទេយើងអត់បានធ្វើអំពើអ្វីដែលកម្ពុជាអត់ដែលប្រឆាំងនឹងរដ្ឋធម្មនុញ្ញសម្រាប់ទេខ្ញុំនឹងថានាយកដល់បុគ្គលបកប្រជាជនមិនអាចយកប្រជាជនកម្ពុជាមកស្លាប់នៅក្នុងក្របញូក្លេអ៊ែររបស់អាមេរិកទេអាមេរិកធ្លាប់ទម្លាក់បបែករបស់ប្រទេសតោចិនធ្លាប់បានធ្វើចំពោះកម្ពុជាចំពោះពលរដ្ឋខ្មែររកជើងឯងឲ្យសុខស្ងាត់បារាំងរុស្ស៊ីចិននិងសហរដ្ឋអាមេរិកថៃហើយនិងវៀតណាមខ្ញុំមកនិយាយឡើងដូច្នេះសូមគំរិះអាលបែងចោលអាធិបសាខាជាតិរូបរាងជាតិទទួលស្គាល់ដូចជាបានតែឥឡូវនេះបងអូនជំនុំជាតិនៅក្នុងប្រទេសអូស្ត្រាលីនឹងលើពិភពលោកតាមខ្ញុំទៅសិនខ្ញុំទៅសិនខ្ញុំទៅសិនពីព្រោះខ្ញុំមកដល់ឆានគាត់ប្រទេសរបស់ខ្ញុំបានកសាងស្ទើរតែជាងពាក់កណ្ដាលឥឡូវ10ឆ្នាំនេះតាមប្រកាសបណ្ដាខ្ញុំចង់ទៅដឹងពីព្រោះខ្ញុំឃើញតែតាមព័ត៌មានខ្ញុំមើលតាំងស្មានជួយអោតតាំងស្មានជួយអាជួយមកតាំងស្មានអ្នកលឿនតាំងស្មានអីស្អីស្អីគេនៅលើញុជឿជប៉ុនខ្ញុំដើរទៅណាអាដើរដូចខ្ញុំនេះខ្ញុំដើរតាំងមកមិនខ្ញុំគិតថា17ខែក្រុងខ្ញុំមិនគិតកែខ្ញុំមិនគិតអីកំពុងសោមខ្ញុំអត់គិតថាក្បុំបុំខ្ញុំអត់គិតអីអឺគេណាកាលធ្វើបាយនេះខ្លាំងណាស់ស៊ីហុន
ខ្ញុំប្រាប់ខ្ញុំរដ្ឋាភិបាលសម្ព័ន្ធគណៈបព្វជិជនកើបោកគេដឹកនាំក្នុងប្រទេសកម្ពុជាសាសនាជាតិមិនមែនតែឯងចង់អាកាសហើយនឹងសងសឹកបើជាតែប្រទេសណាអញ្ចឹងបើជាតែប្រទេសមានសាអូស៊ីមានជាអូស៊ីក៏ដល់អាចមកកុំថាខ្ញុំបត់10 20 120អង្សាអត់ខ្ញុំមិនដឹងមកម៉ាសេរីដែរនៅក្នុងទឹកណាត្រីហ្នឹងហើយលោតឡើងទៅបឹងមួយទៀតដោយមិនដឹងខ្លួនទេខ្ញុំហ៎ស្ពានកោះនរាថ្មីស្អាតពូអញ្ចឹងមកខ្ញុំថាអង្គរខ្លាចពិបាកហើយកោះអាញាតៃស្ពាននរាអរិសាស្ពានជួយបាទជីវនមួយនេះណាអង្គសៀងបោបិតាសោមានរោះចាក់នីបវ៉ាន់នីនរោះបាននីក៏ជាអ្នកបើកយន្តហោះជីវនមួយនេះដែរអនុប្រធានទី1ក្នុងប្រធានគាត់ជាសាប់អូនបើកអាទេវិទ្យុស្មានជួយបាទសម្រាប់នីយោរ៉ាប់ទេហើយខ្ញុំទេហៅបងកាក់លេមកតើជាបោកខ្ញុំបងមិញខ្ញុំសម្រាប់អូនអសម្រាប់បងកាយបងមេដាររបស់ខ្ញុំទៅជួសម្ដេចមេដារខ្ញុំអង្គុយលើខ្ទង់មិញណាសម្ដេចលើកឡើងឲ្យបងខ្ញុំលងពីរុនខ្ញុំលងពីរុនខ្សែលងប្រេនអ្នកមានញឹងមកខនយកទៅសម្លាប់មុននឹងរំលោភសម្លាប់ខ្មែរក៏ហោម30អ្នករំលោភគាត់ឲ្យសម្លាប់នឹងជាកាលពីលោកពូអរិយគង់លងប្រេនហ្នឹងគាត់មានអរិយតែយាយកៅក៏គាត់ឈប់គាត់បានទៅគង់ស្រោះគង់ស្រោះហើយតែបកគោណាបញ្ជូនមកឲ្យខ្ញុំខ្សែយកខ្សែទៅហ្នឹងទៅសួរក៏បើថាខ្ញុំនិយាយនេះក៏បើថាខ្ញុំនិយាយតែនិយាយខ្ញុំនិយាយគឺខ្ញុំមានសំអាងមនុស្សនៅរស់គេបានសួរមនុស្សរៃងាប់បាត់ហើយទេដោយបកគោណាអញ្ចឹងសួរពីរឿងម៉េចហ่าគាត់ថតរូបឡាសកគីឡាសកគីមកលេងទៅអាប់នៅពេលនៅពេលវាបើចង់ដឹងទៅសួរដល់សួរណានេះបកគោណានេះខ្ញុំនិយាយការពិតឬបកគោណាលោកណារឿងបកគោណាអ្នកឯងយករឿងសាធារណរដ្ឋចូលបោលៀបពណ៌គេដឹងឲ្យច្បាស់ប្រហែលឆ្នាំហើយបើដឹងតាំងពី1979 7មករាដល់93ឥឡូវពី93មកដល់2024ប្រហែលឆ្នាំហើយហើយដែលបានកាប់រដ្ឋាភិបាលសពថ្ងៃហ្នឹងបានចាប់ពួកវៀតណាមដែលក៏ប្រព្រឹត្តអំពើអរិយសាច់គ្រឿងញៀនបញ្ជូនទៅវៀតណាមវិញអ្នកឯងនិយាយកុំសឹងពីពណ៌ពេកមេបនអន្តរជាតិនយោបាយអ្នកឯងនេះគឺដូចអាពតគិតហៅពតពតដូចអេញ៉ាំអេណាអំពលពតបងញ៉ាំអេមិនដែរហៅអាពតនឹងអាដូចយើងនេះហៅតែអំពលពេះអំពលពតញ៉ាំពាក់ពីខ្វះចារកាមេបនអន្តរជាតិនយោបាយណាលោកស្រីស្គាល់តាំងមេបនអន្តរជាតិនយោបាយនៅក្នុងអូហ្វីសមេមិនស៊ីសមមិនស៊ីអូកាយពីគ្នារបស់លោកឯងបានតែកាយពីលោកឯងលោកបានលោកឯងដោះបន្តាចេញសោចចាប់ដៃបើមិនមែនគ្នាលោកឯងលោកឯងទៅរឹកលោកឯងគិតថាខ្ញុំស្អីបីបិទលោកឯងជាដបោកលោកស្រីវ៉ោសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកជាភ្នំខ្ញុំជាស្វាយក៏ថាប៉ុណ្្នឹងបានបើតែឯងអត់ទទួលមនុស្សគុំហើយនឹងស្រមោអតីតកាលឈឺចាប់ដានជើងមនុស្សអាចជ្រូកគេណៃស្គាល់ពីដានជើងមនុស្សអាចជ្រូកមេបនអន្តរជាតិនយោបាយប្រៃនៅវូហាសាប់ដើម្បីឲ្យខ្មែរចោលអាធិបដោយអពតចឹងខ្មែរណាតើបើមានសា
រដ្ឋការលន់លោកេងកយណានិស្សិតបញ្ញវន្តនាយទុនឈ្មោះកណ្ដាលបៃកោទាំងអស់គប់តែបណ្ដាកម្មករនិងកសិករពួកឯងគឺតែចឹងដូចកឹមសាហាទេសំរងស៊ីឯងធ្វើដូចប៉ុលពតប៉ុន្តែអ្នកឯងច្រឡំហើយដែលថាឯងថាសំរងស៊ីបែរដូចប៉ុលអត់ទាន់បានស្លាប់ដល់ណាទេបានបាច់យកដបងជាប់ទៅឯងទេបាញ់តែអំពើដែលបានដើរពីពួកលោកចំពោះ EB ចំពោះ GST ឥឡូវមកដល់ PG ហ្វូដល់ទៀតតើឯងទៅគិតយ៉ាងម៉េចយកគួរបាត់មកគិតលោកស្រីណាភរិយាលោកស្រីណាមិនដែលបានដឹកនាំលោកស្រីចូលទៅជាមួយសម្ដេចសុំទោសមកអាស្រីមកថាទឹកឯងត្រីឯងទៅខ្លួនឯងទៅមិនមែនមកអាស្រីនឹងមកបបួលខ្ញុំទេមកអាស្រីបបួលខ្ញុំទៅឲ្យគប់ក្បាលទឹកងូតចំពោះហ៊ុនម៉ាណែតទៅហ៊ុនម៉ាណែតទៅពួកខ្ញុំចង់មើលតើអត្តកម្ម5ចំណុច6ខែនេះបានអីខ្លះបញ្ជូន4500គ្រឿងដឹកប្រជាជនត្រឡប់ទៅភូមិឋានណាភូមិកំណើតដើម្បីជួបជុំគ្រួសារក្នុងពិធីបុណ្យឆ្នាំចូលឆ្នាំថ្មីតើអ្នកឯងធ្វើអ្វីអ្នកឯងត្រូវពិភាក្សានេះខ្ញុំនិយាយចំពោះអាមេបនអន្តរជាតិក៏បានអាមេរិកាបើឯងវាយអញអញអត់ខាន់ឯងទេព្រោះឯងជាឆ្កែឆ្កែឯងនេះវាមិនឆ្កែទេហើយឆ្កែខ្មៅដើម្បីយកទៅកោសហើយនឹងកាត់កយកទៅស៊ីឆ្កែឯងឆ្កែគេស៊ីទាំងមកឆ្កែគេស៊ីអញវាយអាមេរិកាស៊ីតែបើឯងចូលមកកុំចោលឲ្យគំនិតពោះលើពោះរាំងស៊ីទៅពោះចឹងឲ្យគេចូលទៅក្នុងបព្វជិជនសយួនឥឡូវដាក់យួនហើយខ្ញុំយួននេះខ្វាយខ្វាយឆែប៉ុន្តែគួរចេះយួនក៏ចេះវាណាព្រោះភាសាមិនមែនថៃសុខចិត្តទាំងគូអីខ្មែរឲ្យទៅរៀនឯងស្ដាប់បែបហ្នឹងថៃអត់បានឲ្យវៀតណាមទៅបាក់ទេប៉ុន្តែថៃបានឲ្យទាំងគូខ្មែរឲ្យទៅរៀនថៃប្រូក្រាមខ្មែរនៅក្នុងសាលាប៉ុន្តែចូលរឿងភាសាដែលចូលមកក្នុងកម្ពុជាដាក់ថានឹងតែវិការរិទ្ធិណៃហើយភាសាចិនចិនមិនរិញអភិវឌ្ឍពិភពលោកស្មើហើយបើយើងចេះភាសាវៀតណាមនេះហើយថារឿងអើគេហៅនយោបាយរឿងអភិវឌ្ឍតើពី1993តើមកដល់2024ទេប្រហែលឆ្នាំហើយប្រហែលឆ្នាំហើយនេះឯងធ្វើ AI ដាក់ទងវៀតណាមទងវាមានខ្លះហើយធម្មតាទេព្រោះរដ្ឋគណៈបកប្រជាជនមានដំណើរការល្អរួមជាមួយគ្នាធ្វើការជាមួយគ្នាប៉ុន្តែមិនមែនគណៈបកប្រជាជនបច្ចុប្បន្នតែថាតែឯងកើតជាមួយយួនអាចស្អីគណៈបកប្រជាជនកើតឆ្នាំ1951នោះ51តើខ្ញុំកើតដល់ជាមួយនួនជាលោកជាជាថៃហមលោកស្រីតាយកចង់មកព្រំដែនខតខ្មែរក៏ហមបាយចោលតាមព្រំដែនយកទៅឲ្យសម្ដេចបវរសេដ្ឋាសិង្ហសានប្រតិកអង្គការសហជីពអំពីខ្មែរសម្រាប់ខ្មែរថៃមានជួយខ្ញុំទេនេះបំផុតមកសកាត់កោះខ្ញុំហើយទៅចូលមួយខ្មែរហមខ្ញុំថាហ៊ុនណាខ្ញុំចូលមិនបើឯងអបឡាឈាមមកហ្នឹងខ្ញុំសូមគិតទៅចៅព្រៃខ្ញុំខ្លងតោះទៀតបើឯងទៅចៅព្រៃអញតាំងបាញ់ឯងទៅមកគូណាគូណារយហ្វាគូណាហាសុនហុកគូណា838គូណា80គូណាបកគឺជំរំតាមខាវិដាសម្រាប់ដាក់យឹមយប់គូណាឆកក៏សួរគុំមួយបុលដែលនៅធ្វើជាអីបែបណោះគូណាងឿងបែបដូចខ្ញុំចាំហើយដល់ពេលសម្រាប់យល់អត់ទេហើយសិនចុះខ្ញុំថាខ្ញុំជាមនុស្សរាំងស៊ីខ្ញុំខឹងអញនឹងអត់មើលរាំងស៊ីឯងអ្នកថាអីម៉េច
កូនចៅដាក់ស្អីចិត្តថាអានេះខឹងបន្តឡានដល់ឥឡូវនេះពេលដាក់ពាក្យសុំសម្ដេចចូលរួមសម្ពោធហ្វូណុនដៃជូដៃជាដង្ហើមរបស់ប្រជាជនកម្ពុជាបានសម្ដេចលោកលើកឡើងយ៉ាងខ្ញុំគាត់តែឯងទៅរឿងនេះបែបអីបាទហើយទីពុតបាទពុនក្មេងអាយបន្តទៅតាមអញលក់ឲ្យអញនេះនឹងអាចឆោតកែកង់ខ្ញុំមកនិយាយជួយនឹងអាចការអត់ទេអញជិះអញជិះអញបាយបាល់អារ៉ាស៊ីទៀតអីលើនេះបើតែអញទាំងអស់គ្នាខ្ញុំទៅសិនអ្នកឲ្យជួបចុះលើកឡើងថាអារ៉េងអារ៉េងអន្តពលនយោបាយមេបនសំស៊ីចេញសហការីមកសំស៊ីគឺចូលមកឲ្យគង់សុភីកូនគង់គាត់ខ្ញុំបងប្អូនជនជាតិទៅយល់ឲ្យច្បាស់ខ្ញុំនិយាយការពិតខ្ញុំមិននិយាយការពីទេអ្វីដែលកើតឡើងមិនមែនតែខ្ញុំនឹងទៅចូលលោកក្បាលនេះខ្ញុំអត់និយាយពីមុនដល់ខ្ញុំជិះដោយសារអីដោយសារសម្ដេចសំបីតែសចូលណឲ្យទៅពួកកាត់ទៅអង់គ្លេសនេះបើខ្ញុំចូលជាមួយនឹងនេះអតីតវិរៈយុទ្ធជនពីព្រោះទៅ4ភាគី10000ថ្លៃនេះដល់គេឃើញច្បាស់ក្នុងកម្ពុជាពេលដែលសំនឹងស៊ីចង់មកកើតសង្គ្រាមគេថាគេសុបចិត្តអ្នកបងកូនមានប្រមាណកូនប្រុសសុបទៅឲ្យកាន់ទៅដើម្បីរក្សាសន្តិភាពចាំទុកសម្ដេចខ្ញុំលោកស្រីបានពាក់សាក់លើស្មានេះអត់បានពាក់ស្មាលើស្មាគប់កិច្ចជាមួយលាការនៅក្រុមហ៊ុនដល់ប្លន់ដូចនេះដូច្នេះរឿងបញ្ហាអង្គខ្លាំងច្បាស់ណាយជួយខ្លះបានជួយពីខ្ញុំខ្ញុំស្គាល់ចរិតណាយច្បាស់ណាខ្ញុំប្រាប់ច្បាស់តែខ្ញុំដាក់ឲ្យតែឯងនេះជាមេអន្តពលមេបលអីគេថាអន្តពលនយោបាយខ្ញុំប្រាប់ទៅខ្ញុំសំសិជួយជួយលោកឯងកុំអាអាមេរិកលោកឯងកុំអាសម្ព័ន្ធមិត្តចំពោះនឹងបញ្ហាដឹកមកដល់អាមេរិកប្រឆាំងនឹងបញ្ហាគម្រោង BOT អ្នកចិត្តការខ្លះខ្ជិលដៃសាររដ្ឋអាមេរិកមកប្រឆាំងនឹងចំពោះនឹងបញ្ហាទឹកជីវភ្នំមិនត្រឹមតែអ្នកចិត្តខាងទេថែមទាំងអ្នកឯងទៀតភ្លើថាទៀតដាក់កងទ័ពចិនជើងទឹកម៉ារីនកំប៉ាល់ច្បាំង200ម៉ែត្រជម្រៅ4ម៉ែត្រតើត្រូវឆ្លងកាត់យ៉ាងម៉េចកងទ័ពជើងទឹកនេះនឹងជម្រាបច្បាស់ណាស់ចុះឡានជប៉ុនចូលថតដែរចុះចតដែរជប៉ុនចូលចតចិនចូលចតដែរហើយចិននឹងជប៉ុនទាំងអស់គ្នាពីរឿងស្អាកោះសាន់កាគូដែរឈប់ណាស់អាម៉ាស៊ីរ៉ាស៊ីអីណាអាមេបនណាអាមេបនអន្តរជាតិនយោបាយធ្វើឲ្យយើងដែរអ្នកឯងធ្វើមន្ត្រី40អ្នកឯងថានឹងដកសញ្ជាតិរបស់ខ្ញុំក្នុងអូស្ត្រាលីបញ្ជូនទៅកម្ពុជាធ្វើមកអាមេរិកនេះខ្ញុំទៅបើតែឯងមិនធ្វើទេអ្នកដែលនៅក្នុងប្រទេសអូស្ត្រាលីទីក្រុងស៊ីដនីនឹងមិនធ្វើជា40ខ្ញុំចប់ហុកទៀតណាខ្ញុំប្រាប់ថាកុំខុសគោលការណ៍ប្រទេសកម្ពុជាប្រទេសអូស្ត្រាលីប្រហែលសានសុជាមិនបង្កើតឲ្យបង្កើតពុតមណ្ឌលខ្ញុំអត់ចឹងទេដោយសារខុសគោលការណ៍នៅប្រទេសរបស់គេដែលពួកអ្នកមួយចំនួនដែលថាគំសន្តិភាពអីទាំងអស់មកជាតិជែកកិច្ចការប្រៃក្នុងសង្គមអានឹងរឿងមេបនតែបើរឿងស៊ីនីបើហ្វេករស់សុខចិត្តណាវាខុសច្បាប់ប៉ាអេលហ្វាណេបិចទីស្នាក់ការកសិកជួលគេបពិតអំពើពុករួយគណៈបព្វជិនបកកើតទីស្នាក់ការបពិនដល់នៅទឹកដីម្ដងសំមុខនេះហើយចំសំពីបបពុជនជាតិរឿងកម្ពុជាសូមឲ្យបសៀសំរីឲ្យឈប់គេហៅថាលៀបពោះដោយអពតចង់ឲ្យអពត
ឲ្យតែគេចូលទៅក្នុងគណៈបព្វជិមគឺយួនអាគាត់ដូចគ្នាចោតតែស្អីអាបាយចោលចោលនេះនេះសិតបាយចោលធ្វើណាស់ធ្វើអត់តែខ្ញុំសុំជំរាបបងប្អូនជនជាតិអត់លើកលែងចេញថាចំពោះអាមសៀរាមរីអរជួកម្មជាចារឹកខ្ញុំស្គាល់អាមសៀសំអាមសៀច្បាស់ណាស់លោកលំស្វាំងឆ្នាំ93ខ្ញុំជំរាបកើតបើអត់បានដាក់ឯងឈ្នះឆ្នាំឧបយោមិនអត់ឆ្នះឆ្នាំទេដូចសង្ហើយគេអរឯងគេឃើញយ៉ាប់យើងពីពីមើលអាឡេបជាតបតៃភ្លើងទៀនអាឡេដាក់សម្រាប់ពេញខ្ញុំឯងកណាប៉ាឡេបខ្ញុំឆ្លៃតែខ្ញុំអត់ឆ្លៃឡេបទេខ្ញុំបោះឲ្យជន់ហាវើតលីប្រូដល់ហើយពេញដល់ហើយពេលវាយគូឯងតែសមុទ្រខ្ញុំឡើងមកខ្ញុំមើលស្ថានភាពនយោបាយទាំងអស់ខ្ញុំបោះឲ្យជន់ហាវើតអំពីរឿងបញ្ហាក្បាយគូឯងអ្នកឯងដើរទៅបង្ខំគេក្នុងអង្គបោះឆ្នោត9កៃហើយនៅសល់3កៃសិតតារោអានឹងជាជំនះវាសំតកូនខ្នៅហើយនៅបាច់រិញគេហៅថាអ៊ីមបែអ៊ីមបែនៅមកបានណាស់អ្នកឯងអត់បានទទួលរិញសំបើគេហៅថាស្រមោលអតីតកាលដ៏ជូរចត់17មេសា1975 7មករា79គឺជាជីវិតទី2ហើយនឹងខ្មែរដែលបានបែកបាក់ទៅកាន់ទេអ្នកឯងបង្វក់អ្នកឯងបង្វល់សត្វគេអ្នកឯងមានគំនិតគេហៅចោអាគេហើយនឹងសងសឹកចំពោះរឿងបកគលតកោហុនរកមេធាវីប៉ណ្ដឹងទៅតុលាការដកទ្រព្យសម្បត្តិតកោហុនតើនេះឬជាតបតៃខ្លាំងមកពួកអ្នកអង្គការគណៈបព្វប្រឆាំងឆ្លើយខ្ញុំសិនឥឡូវគិតថាពួកគណៈបព្វប្រឆាំងក្នុងកម្ពុជានេះបាច់តាចោះប៉ណ្ណឹងឯងជាតបតៃធ្វើក្នុងកម្ពុជាបាក់អមសៀសំសីដែលដឹងគេធ្វើសពព្រោះអាមសៀអញធ្វើចឹងហើយបានកញ្ញាសេងរីទៅចាប់គុកសោះហើយអ្នកឯងចូលទៅក្នុងកម្មជាតិទៅចាប់គុកសោះលទ្ធិប្រជាធិបតេយ្យសេរីពុបាបរិជាណាចក្រទី2សោយនេះមិនអាស្រ័យតបនឹងគ្មានអំណាចអ្នកឯងចូលទៅចាប់គុកសោះបបុបិកា2019កញ្ញាសេងរីមេធាវីអ្វីតើនៅក្នុងកម្ពុជាគ្រប់គ្រងទៅលើកូនយោបាយរបស់គណៈបកប្រឆាំងចូលទៅចាប់គុកសោះអនសាយឡើងកាន់អំណាចតាមការបោះឆ្នោតបើជាជនបោះឆ្នោតទោះជារឿងបច្ចេកទេសទោះជារឿងស្អីគឺជារឿងបញ្ហាបោះឆ្នោតតែទៅដល់ឯងនឹងចាប់ខ្លួនឆៃអាកាន់ខ្ញុំទៅជិតគុកមេធាវីពួកម៉ារបស់សេនតរីដែលបងកំពុងតែធ្វើរឿងសមាជិកប្រសិទ្ធិធ្វើអីបើកញ្ញាសេងរីមិនសុំទោសទេហើយសុខចិត្តកកកអរជប់អានឹងមួយរឿងពីរខ្ញុំមានរឿងកាត់ឆ្លាយខ្ញុំធ្វើអង្គការក្រៅរដ្ឋបាលចាប់បើសិទ្ធិមនុស្សជាមួយមុំសិទ្ធិស្អីបានពេលខ្ញុំទៅដល់កន្លែងណាអាជ្ញាធរខេត្តអាជ្ញាធរឃុំអាជ្ញាធរស្រុកខ្ញុំទៅជួបគ្នាពិភាក្សាដើម្បីពួកយើងជាដៃគូរដ្ឋាភិបាលហើយមិនទៅទាំងទីទៀតទៅបញ្ជប់តើអ្នកឯងមិនដឹងរឿងទេព្រះវិញ6000ហិកតាគឺសម្រាប់រដ្ឋាភិបាលអោយទៅក្រុមហ៊ុនចិនអ្នកឯងមានដឹងច្បាស់ថាប្រជាជនមកទន្ទឹងព្រៃនេះមកទន្ទ្រានអានេះព្រៃរ៉ាប់នេះតើនៅក្នុងឯងប្រមាណអ្នកឯងធ្វើស្ទេតតែប្រជាជនប្រមាណនេះដែលជាមានអ្នកកំណត់ដើមមានភូមិកំណត់នៅក្នុងតែវាសួរខ្ញុំវិញសម្ដេចនាយករដ្ឋមន្ត្រីបកផ្កាយ3មួយគត់តាំងខ្ញុំធ្វើការក្នុងកម្ពុជានៅក្បាយ
សុខវត្តមួយគត់ទន្ទ្រានដីក្រោយមកនេះសម្ដេចនាយករដ្ឋមន្ត្រីមហាធិបតីបវរប្រតិភិដ្ឋហុកបានបញ្ចេញកម្លាំង 3M របស់លោកសុនដល់សៅសហទៅចាប់បាន30-50នាក់ទន្ទ្រានដីបានគ្រប់គ្រងមកវិញ10,000ហិកតាព្រះវិហារហើយនឹងភូមិបងាឃុំចំភូមិបងាឃុំកំពង់ដំរីស្រុកស្រងខេត្តកោះចេះដូចគ្នាដូចគ្នាមកទន្ទ្រានដីរដ្ឋហើយដល់គេហើយបែរជាឯងនឹងមកកាន់តែធ្នូកាន់តែស្នាកបិតបថៅប្រឆាំងនឹងពួកអាណាអរិយរដ្ឋណាស់ដល់គេលេងខ្លាំងចាប់ដាក់កុកតាំងងំគ្នារត់ទៅដីទៅព្រៃគេឲ្យចេញក៏ចេញស្រាប់តែកាលស្អាតចេញមកអត់ប្រាប់គេទេអត់ប្រាប់ខុំអត់ប្រាប់ស្រុកអត់ប្រាប់ខែទេចូលទៅខ្លួនឯងអូយកបាយយកអីទៅអារិយស្រុកស៊ីតែហូបចុះខ្ញុំចង់យេស៊ីបាក់គាត់ហូបចុះបាក់ពួកហើយបានរឿងឲ្យមកអត់ញោមបេកាចំពោះភូមិឃុំស្រុកខែទេចាប់ផ្ដើមដល់លេងឯងលេងតែហ្មងចាប់ផ្ដើមដល់លេងហ្មងជុំគ្រាបង្ហោះតាមអារិយបណ្ដាញ Facebook កោតទៅរដ្ឋាភិបាលនេះនេះហើយដែលអន្តពីលមេបនរបស់សំរាក់ស៊ីបានធ្វើវិបត្តិនយោបាយប្រជាធិបតេយ្យរើសអើងពូសាសន៍ហើយនឹងយកភាពអវិជ្ជមាននៅក្នុងកម្ពុជាយកមកបៃតងរដ្ឋាភិបាលព្រមទាំងចោលបញ្ហារឿងកងទ័ពចិននៅក្នុងកម្ពុជាបញ្ឆេះកំហឹងឲ្យពឹកអមេរិកស្អប់អញ្ចឹងហើយខ្មែរស្អប់នឹងខ្មែរគឺនេះជាការហៅថាមេបនអន្តពលនយោបាយចោលប្រជាជនកម្ពុជាធ្វើឲ្យខ្មែរនិងខ្មែរស្អប់គ្នាដោយសារចោលអាឃាតទៅលើតកោហ៊ុនតកោហ៊ុនកាន់ការសង្កាយនេះមិនមែនតកោហ៊ុនម្នាក់ទេគឺពួកគណៈបកប្រជាជនទាំងអស់បើដូចសម្ដេចនាយកអង្គនិយាយថាស្គាល់គណៈបកប្រជាជនឲ្យច្បាស់ដីនៅក្នុងកម្ពុជាគឺដីរបស់គណៈបកប្រជាជនដីរបស់រដ្ឋកម្ពុជា 90%ដីពួកកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមសឿនសានហើយហ្វានីបិចមានតែ10%អញ្ចឹងការផ្សះផ្សាជាតិបង្រួបរងជាតិរវាងគណៈបកដែលត្រូវកសាជារឿងបញ្ញៃទេរឿងខុសឆ្គងដូចនេះពីរឿងកាហាកកហើយច្បាស់ហើយអញ្ចឹងគេចាត់ធ្វើថ្មីនៅតែគុកប្រពន្ធខ្ញុំទៅទៅចោះអាមមអាសនីណាពួកគេបានប្រាប់ទៅហ្វេដរ៉ាល់ប៉ូលីសណាគេទៅយកទឹកនោមគុកក្បាលឲ្យហ៊ុនម៉ាណែតឯងជឿចោះពីពួកខ្ញុំត្រូវការ investigate តើបវរមហាធិបតីប្រដាយដឹកនាំវិញមិនដល់ពេលខ្ញុំឃើញចឹងហើយភាពវិជ្ជមានដែលកើតឡើងនៅក្នុងកម្ពុជាប្រទេសរបស់ខ្ញុំហើយនឹងហ្វូនដល់តែជោគខ្ញុំសុំតែព្រាមត្រឹមតែខ្ញុំអត់មានចង់រំលំរដ្ឋាភិបាលរួមញុះញង់ឲ្យកម្រិតក្បត់ដោយអាមសៀដែរស្អីចាំទុកទឹកថាច្រឡំថាពាក់យាខ្ញុំនេះមកដល់ក្បាលខ្ញុំទៅសុំទុកអត់ទេមានតែពាក់យាខ្ញុំគាត់ហើយបើមានខ្ញុំគាត់មកខ្ញុំនឹងជាសម្ដេចនាយករដ្ឋមន្ត្រីសិនសម្រាប់តែឥឡូវនេះសម្ដេចនាយករដ្ឋមន្ត្រីលោកក្រៅពីតំដឹកសម្ដេចទីដែលជាមេបនអន្តពលនយោបាយលោកលើកលែងទាំងអស់ចូលទៅមើលឲ្យឃើញតាមខ្ញុំចូលសិនណាខ្ញុំទៅពេលដល់ខ្ញុំចូលសិនណាខ្ញុំទៅពីអតីតណាខ្ញុំទៅពីអតីតខ្ញុំនឹងចូលទៅមើលសិនមើលតាំងពីព្រំដែនណាមើលតាំងពីមីស៊ីលពួកខ្ញុំជាអតីតកងទ័ពខ្ញុំអាយកុំចោលអ្នកណាគេចង់ទៅគេចង់ទៅមើលប្រទេសកម្ពុជាតាមរយៈខ្ញុំកុំចោលថាគេនឹងយួនបើនិយាយអាយថាយួនចឹងជួយនៅក្នុងអាមេរិកមានទេប្រជាជនវៀតណាមនៅអាមេរិកមានដែរប្រជាជននៅក្នុងប្រទេសអូស្ត្រាលីមានទេតា
ាំងពីឆ្នាំ93សពខ្លែមកដល់ប៉នេះរឿងអីខ្លះអ្នកចង់ចាប់រឿងអីខ្លះដែលគេកុំមិនធ្វើកុំរើអើពុះសោះបើអ្នកគ្រប់គេគេគ្រប់យើងរឿងអស់នេះសុំកុំអាណិតប្រទេសកម្ពុជាដកអង្គផងណាតើដឹកសំស៊ីអើយខ្ញុំសុំនិយាយលោកឯងអត់បានមកធ្វើអីសម្រាប់ប្រទេសខ្ញុំទេប្រាប់ប្រចាំលោកឯងធ្វើអ្វីខ្លះសម្រាប់ប្រទេសខ្ញុំគឺមានតែគេហៅថាសំដីផ្អែកដូចតែខ្ញុំតែពុះពុះខ្ញុំប្រាប់តើអ្នកដែលទ្រាំតាមចាំសំស៊ីឥឡូវខ្ញុំសុខចំចំណាយទាំងអស់នេះខ្ញុំសួរថាឥឡូវសំរាស៊ីជាជាគេហៅជាជាគណៈកម្មការអចិន្ត្រៃយ៍នៃគណៈបកសន្តិបិចពួកខ្ញុំបានបាយដែរពួកខ្ញុំអត់បានចូលទៅមើលរឿងបបបជាទីតុងនេះពួកខ្ញុំចង់បានតែរឿងបញ្ហាដែលខ្ញុំមើលតាមតាមដានរឿងបញ្ហាខ្ញុំអត់មានចង់បានរឿងពួកផ្ទះខ្ញុំឡប់មាននៅវិឡាក៏ឡប់មានដុល្លារក៏ខ្ញុំមានចូលកុំចាប់ក៏បញ្ជីឡានក៏ខ្ញុំមានជីឡានក៏ខ្ញុំឡប់មានជីតាំងពីសង្គមចាស់ផ្ទះក៏ខ្ញុំមានសុំសុំពីប្រភពយីខ្ញុំផ្ទះពីដាក់ខ្ញុំធ្វើអស់5លានរៀលមិនផ្ទះមកជីមកជីក៏សុខគេទៅបងអ្នកខ្ញុំចូលតាំងពីអាយុ5ឆ្នាំ6ឆ្នាំតាំងពីសំស៊ីតែចេញពីពេលខ្ញុំចង់ចូលវិញខ្ញុំទៅផ្ទះសម្ដេចបវរសេដ្ឋាសេដ្ឋាសិនសានសម្ដេចបវរសេដ្ឋាសិនសានសម្ដេចចក្រីយុទ្ធយូឡុងហើយនឹងជីវីបាំងប៉ែននុតខ្ញុំទៀតណ៎អីលំមលំមមកណាតកោអមស៊ីរ៉ាស៊ីអីតកោលោកស្រីអត់កោគេទេហើយកុំភ្លើឲ្យឆ្កែអមស៊ីអីនិយាយថាលឹកកណ្ដាលឹកស្រីទេអត់ទៅណ៎អីស្គាល់ឈ្មោះខ្ញុំមានស្រីតែស្គាល់ក្នុងសបាយសាទៀតណោះហើយនឹងជីដែរអ្នកឯងឆ្លោះខ្ញុំឈ្មោះឯងសមឿនអ្នកឯងឆ្លោះខ្ញុំឈ្មោះសម័យគាត់ឯងនេះអេស្មាអេមឿនអ្នកឯងគាត់គឺខ្ញុំថាអូអ្នកឯងឆ្លោះឯងគឺសម័យនេះគឺសម័យពុទ្ធសម័យពុទ្ធណាខ្ញុំជាជំនាញអាមសៀរាស៊ីឯងដាងជើងនឹងឯងជុកអង្គរបស់ផ្ទះពុទ្ធបងអ្នកឯងបើនៅស្មាគាត់អ្នកឯងគាត់បាត់ហើយអ្នកឯងអត់ចេះឡើងថោដូចខ្ញុំខ្ញុំចេះតែឡើងថោឈ្មោះដល់ពេលអត់ចេះគៀបបងបងចេះហិចតាមនឹងពងហើយបងគៀបគៀបដល់តិចបើហ៊ានឡើងតែអត់ឲ្យពួកឡើងតែ5ម៉ែត្រ6ម៉ែត្រតូចៗបើលើខ្ញុំនឹកអស់អារឿងបញ្ហាខ្លះប៉ុន្តែបើរឿងបញ្ហាជួគោគោជួត្រាក់ទ័រចូលកាត់បោកបែនខ្ញុំប្រាប់ថាស៊ីអីបើសិនជាដូចខ្ញុំមកបំណងបោកយកយើងតកោអាប់ជួនឹងគ្នាមកបោកស្រីទៅបោកតែកាយតែកាយស្រីគេចូលចិត្តស្រីទៅបោកពួកពួកនឹងកពតហើយកាយវាគេចូលបោកស្រីទៅមនុស្សខែកដាលនេះទៅបាត់ដបហើយខែកដាលមកជួស្វាយអារមមកជួតាពីនេះសិនតើអ្នកផ្លូវទៅផ្ទះសម្ដេចពេលខ្ញុំទៅលោកទៅជួអោយខ្ញុំទៅជួបាទបើសៀរាំងសៀរាំងក៏វត្តកដាប់បានលើពី5ម៉ែត្រខ្ញុំអោយដាក់ឈ្មោះខ្ញុំមួយទៀតនេះកូនអាប់ខ្ញុំមិនចេះហោះហើយមកអាសៀរាំងសៀរាំងបងសម្លាញ់2លាក់ហាត់ទៅតែបងគ្នាមួយមុខទៅយកអារិញដូចអារិញអាឆៃទៅសិនឲ្យឈីគេដាក់ទៅពេកកាត់កង់ជឿមួយថ្ងៃខ្ញុំមិនហៅឈ្មោះឯងនាំស្អុយមកពីត្រាប់ហាត់បងបើខ្ញុំចេះបងពីជ្រុងហើយមកចេះបងពីជ្រុងគេក៏វិញមកវិញបើអាយបាច់ធំជាងអញទៅយល់លុយអញខ្ញុំម្នាក់ដែរដានជើងមនុស្សតែអាចជ្រុកខ្ញុំហូបហូបកន្ទក់នឹងហើយក្តៅជែកណែស្អីBlackie ចាំមកខ្ញុំនិយាយស្ដាប់រឿងបញ្ហាបងហ្នឹង
នៅស្រែហ្នឹងណានៅស្រែមិនតាបុនតោគោលការណ៍ណាអង្គការក្របាចាត់តាំងគឺថាត្រូវតបៃឲ្យបានក្នុងឯតាបុនតោណាស្មាតួលឲ្យខ្ញុំអត់ដាច់ទេខ្ញុំប្រាប់ណាអត់ដាច់ទេថាអត់ដាច់អត់ដាច់មួយឃ្លៀនពេកណាឆ្មាដាក់ឲ្យខ្ញុំបាក់បោះឲ្យទឹកយកមកបោះបរោះឲ្យអាំងស្អាតខ្ញុំជាលើកទី1ពីបិទបោះមកផ្ទះ4កំប៉ុងខ្ញុំប្រាប់មកផ្ទះ4កំប៉ុងកាលអាពតកັບខ្ញុំយកទៅធ្វើដាក់ដីនៅក្នុងអីមន្ទីរកសាងនៅកៃទៀខ្ញុំប្រាប់បានវិធនេះនឹងឲ្យតែខ្ញុំទទួលខ្ញុំប្រាប់ច្បាស់យកអង្គបដាក់កដៅប្រែងបន្លត់ស្អាតអង្គឡើងក្រហមអង្គមកផ្ទះ4កំប៉ុងហូបគ្នា30នាក់ជីកអីរណ្ដៅធ្វើជីជម្រៅ5ទឹកបដោយ10ម៉ែត្រយកអង្កាមសឹងម៉ាស៊ីនហាប់ឌីយកដល់ចាក់លឿនលីមួកចាក់ដល់លីយុវជនចាក់យុវតីយុវនារីចាក់ស្រីចាក់ប្រុសអាធុងសាំង200ម៉ែត្រអាសាំង200នេះកាត់ពីកង់គិតទៅក្នុងអាកង់ហ្នឹងណាលីមួកហ្នឹងវាទៅ50គីឡូស្ឹងវា50គីឡូខាងក្រោមហ្នឹង6ខាងលើ6វា2ដងមកទេយកអាចអាចពេញមកដាក់លឿនទេបាយកាមឲ្យដាក់លឿនទេយកអាស្មីឲ្យចរាត់ជុះដាក់យកមកយកអាកាប់អីដបោនៅមកជួគោកូនចូលទៅអីគាត់ក្លោកាប់ជប់កាប់ជប់កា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 ប់ដោយអីស្បអីប្រជាជនអត់បាយកាប់បញ្ជើងដបោប្រជាជននេះមើលមកឃើញពួកគ្នាយកស្បកាប់នឹងអត់បាយអត់ទេយកមកយកអាយកអីដបោនឹងយកមកដាក់ផ្លៃខ្ទេចលើដាក់លើមួយហ្នឹងខ្ញុំដាក់ដាក់លើគ្រប់ទៅហើយបើយកកាត់ជាងខែកាត់ជាងខែយកដាក់លើទៀតកែបានចាក់លីមួនឹងលើហើយយកកាយយកអីកណ្ដឹងនេះចប់កាប់កាយកាយហាលពួកអានេះអានឹងវានឹងហាលថ្ងៃហ្មងពេលដែលស្គួនហើយបានយកអាដីនឹងហើយដាក់តិចអត់យកអាដីនឹងរៃហ៎ហើយជា50គីឡូក្រាមហើយដើរពីកន្លែងកាច់ប្រទេសនឹងចូលទៅរនាមចម្ងាយ5គីឡូបាច់ឆ្លៃប្រាក់មកវិញទៅទួលបបោយបបោ4កំប៉ុងមកផ្ទះហូបគ្នា30នាទីទើបយើងសម្រេចដើរកបិតមួយជាប់មួយដើរទៅតាមរៃព្រលឹងផ្លាយទៅជីករុនពោះតែពោះពោះស្កាចាពោះស្កាចាយកមកពេលជាគ្រៀតកាលពីសម្រាប់ហើយនៅកៅស្បាសេដេកក្រៃខ្ញុំគេបើគេមួយទឹកគេថាំងវាហើយមួយទៅឈាមនេះខាងក្នុងដណ្ដើមខ្ញុំបងអូនខ្ញុំមកកើតខ្ញុំមិននិយាយបងប្អូននៅឯនៅឯខាងអានេះកពុះនឹង21នេះមកដល់ដៃ21នេះហើយនឹងមកដៃផ្សេងផ្សេងទៅបោះមកអស់49នេះអាប្អូនគេមួយទៀតបន្ទាប់ពីបងវាដៃសម្រាប់យកទៅឡុងពីនោះនេះអនុឡុងសោះឡុងផោសម្បត្តិចាប់វាមកដល់ភ្លាមឲ្យវាជុំបាយផងពីលើឆ្លាក់អូនណាចូលទៅក្នុងចូលទៅក្នុងដៃហើយគេអូរៀបពេលដែលខ្ញុំរត់ចេញពីអរិញទៅធ្វើស្វាយសរៃតាម77ពេល79ខ្ញុំដេញច្បាយក្រុមខ្ញុំមកចាក់បាទឥឡូវនេះយើងទាំងអស់គ្នានេះបានរួមគ្នាគឺជាគេហៅថាផ្សះផ្សាជាតិមកអង្គុយធ្វើការជាមួយគ្នាចុះហេតុអីបានមេបងអន្តរជាតិនយោបាយអាមេរិកសំនិទធ្វើបៀបនេះនេះមិនជាគេហៅថានយោបាយចောင်းអាហិតចូលទៅចាក់ខ្លួនឆៃមានស៊ីអត់ឆៃមានសារអត់ស៊ីអាមេរិកអើយបាញ់មិ
ិសាចូលទៅផ្ទះហ៊ុនសែននៅទទួលសាងទៅខ្លួនឯងធ្វើបាតកម្មនេះសោះទៅអំពីនេះដល់ហូបដល់ពេលរឿងបញ្ហាដូច្នេះការកសាងរបស់កម្ពុជាដល់ដំណាក់កាលនេះណៃទៅសម្រាប់រាំងស៊ីឯងមួយគឺគ្មានតរសោះសម្រាប់ប្រទេសរបស់ខ្ញុំកម្មទុកនីតិអតីតវិរៈយុទ្ធជននឹងលើកគ្រប់បញ្ហារបស់ជួយប្រជាជនកម្ពុជាឲ្យដឹងថាកម្ពុជាត្រូវការគេហៅថាសន្តិភាពមិនមែនដោយអាសនៈអាឆ្កែរត់ចោលសន្តិភាពមានតែហើយទៀតតែរត់ចោលសន្តិភាពខ្លួនឯងដែលគេអត់បានចាក់ក្បាលអីចោលអាសនៈឯងអញពីដើមអញមកអញឆ្កែអញអពុទ្ធទៅនាងថៃសាស្ត្រាចារ្យបណ្ដោះក្រោយមកអត់គ្រប់ទឹកសាស្ត្រាចារ្យមិនគ្រប់ទឹកណាឯងបែបឡាយរត់ចាក់អាមកស៊ីដាំងស៊ីក៏រត់ចាក់អាសនៈក៏រត់ចាក់អាឆោកកកក៏រត់ចាក់មួយថ្ងៃមួយថ្ងៃជេព្រោះអត់ដឹងកាមេរ៉ាដាក់អីណាជួនចិនចិនជួនថាឯងនឹងវាយកងកាត់បាយកងអញកាត់រឿងបដិបត្តិនយោបាយតាំងពីឆ្នាំ1960បដិបញ្ញាបញ្ញាបងនេះវាខុសគ្នាមិនមែនចូលអាខៀដូចអាបាសៀមេបនអន្តពីនយោបាយហើយនឹងបរិបាទេមិនតែអត់អីទេអស់លោកទាំងអស់គ្នាដែលជាសហការីរបស់លោកសំស៊ីអញជឿចូលកម្មជាជួយកសប្រទេសការធ្វើគណៈបកប្រឆាំងគឺប្រឆាំងគឺមិនមែនប្រឆាំងកាត់មុខទេការប្រឆាំងដើម្បីស្ថាបនាស្ថាបនាដើម្បីកសាងសង្គមជាតិដើម្បីប្រយោជន៍ប្រជាពលរដ្ឋរបស់ខ្លួនបំបត្តិអំពើពុករលួយតឡាការឯករាជ្យគេកំពុងធ្វើបារាតាំងពីសម្ដេចនាយកអំពើដឹងមេអ្នកណាខ្លះដែលជាប់គុកចៅក្រមណាខ្លះអញ្ចឹងសួរថា6ខែគេធ្វើបានប៉ុណ្្នឹងហើយនៅតែគេអក្រក់លៀបពណ៌គេតាំងពីស្អីស្អីចោលបើវាចឹងវាជាតបតៃពជាតបតៃលៀបពណ៌ចឹងហើយចោលគេហ្នឹងហ៎ដីរកកម្ពុជាខៃបងជាគណៈបព្វជនដេច 90% ខ្ញុំប្រាប់តែឯងបាទគេចេះដល់គេចង់ធ្វើអីក៏បានដែរបើតែឯងចង់អាធិបចង់អាធិបសងសឹកនយោបាយរបស់តែឯងពជាតបតៃវិបត្តិនយោបាយឬអើងអរិញពុះសាសចោតរដ្ឋាភិបាលទៅលើគប់បញ្ហាដែលឯងធ្លាប់ធ្វើមកតាំងពី EBA តាំងអីទាំងអស់គ្នាឯងចោតឲ្យប្រែដើម្បីឲ្យអាណិតខ្ញុំទៅស្គាល់ហ៊ុនសែនដល់ច្បាស់ស្គាល់ហ៊ុនសែនដល់ច្បាស់ស្គាល់គណៈបព្វជនដល់ច្បាស់តែយ៉ាប៉ះបើតែឯងបានមកហើយណាសូមមេត្តាឈប់រៀបព័ត៌តែអ្នកណាគេចង់ទៅណាឯងកណ្ដាលកុំចង់គឺចាំមើលអត់តាមសៀរាំងស៊ីឯងមួយគឺខ្ញុំថារឿងស្ដាក់ស៊ីឯងមួយគឺអត់មកកាប់រាំងស៊ីឯងទៅចុះបន្តែចូលទៅក្នុងកម្ពុជាគឺយើងពជាតបតៃពេញអត់មានចោលអាគេឬបបអង្គកខាងជាបាយហើយគឺបញ្ចប់កុំលឿកុំយកតែលឿនតដៅដដែលនឹងស្អីឥឡូវទៅអត់មានអាខ្លាសអត់អាហ្វាយហ៎មកចេញតែពួកនឹងទាំងអស់គ្នាខ្ញុំអត់មានចឹងទេខ្ញុំប្រាប់ខ្ញុំខ្ញុំនឹងធ្វើទៅតាមគេហៅថាអតីតវីរៈយុទ្ធជនដើម្បីកសាងសន្តិភាពនិងស្ថិរភាពនយោបាយដើម្បីអភិវឌ្ឍប្រទេសកុំមកលេងមកឆង់រឿងបញ្ហាសូមឡងដៃជួតែខ្ញុំបានសុំសម្ដេចឬលោកអនុញ្ញាតលោកអត់ខ្ញុំទៅឲ្យខ្ញុំទៅឲ្យទៅមើលហើយក៏មកលោកខ្លាណាមិនមែនភរិយាខ្ញុំនេះក៏ដឹកខ្ញុំឲ្យទៅចូលជាមួយសម្ដេចនាយកអត់ទេអូនសែលោកបើខ្ញុំមិនចាំឲ្យអាមម៉ាសីនេះបបួលខ្ញុំទៅគប់ទឹកនោមទៅពួរក្នុងស្អីស្អីនេះថាទៅទៅដល់ណៃពួរទឹកណាទឹកឯងត្រីឯងពួរអាមម៉ាសីគឺទឹកឯងត្រីឯងមិនចឹងស្អីខ្ញុំមិនសំរិទ្ធយំទេមើលច្បាស់មិនសំរិទ្ធយំឡានវិឡាលុយដុល្លារទេអត់ទេខ្ញុំរត់ដល់គឺថាសមអាជីវ
បងអូនរបស់ខ្ញុំខ្ញុំធ្វើនៅក្នុងតាំងចេញពីរៀនមកខ្ញុំធ្វើនៅក្នុងមន្ទីរពេទ្យមន្ទីរខ្មែរសុរិទ្ធនៅលូលឹមស្វាងនៅមិនមែនសៀងអេសឡាញអាវិជឺនោះឈឺមក៏ជាសាច់គេហៅថាមន្ទីរពេទ្យរុស្ស៊ីអនុប្រធានគឺអិនសណាយខាងស្ពេសលីសយ៉ាងស៊ីតូខ្ញុំនៅមិនសៀងអេសឡាញជាមួយនឹងយីហាន់រ៉ាខ្ញុំទៅអាវិជឺជាមួយតាបេងទួយដៃខ្ញុំកាន់ស្រាដៃខ្ញុំកាន់តែមួយម៉ែត្រស្គាល់ខ្ញុំប៉ាក់ស្តេតូខ្ញុំប៉ាសេវិតជាមួយនឹងដល់ខ្ញុំនៅក្នុងពេលដែលខ្ញុំពាក់ម្ដងខ្ញុំដាក់ទៅអមឡាខ្ញុំដាក់សែលនឹងយូរីនប៉ាសេវិតដូសេពេលដែលខ្ញុំមកដូសេមាន4រងដូសេពីគាហ្វាម៉ាស៊ីអេនឡាបូមកឆ្នាំមួយខែអូប៊ុនណែខ្ញុំប្រាប់ទៅសុំទោសចេញមកដល់ព្រៀងបានមកធ្វើពេលដែលរឿងកាត់ដើមពីរឿងបញ្ហាក៏ប្របីបណ្ដាតាប្រាក់នៅរងសេនអមឡាស៊ីរងសេននេះចូលទៅអោតបងភ័យទៅតែគាត់ចូលរួមរៀបអាពីពីពីខ្ញុំនៅអូស្ត្រីគាត់និយាយខ្ញុំចេញគាត់ធ្វើណាចារឹកខោចារឹកកោនកាច់និយាយពីបានតែស្គាល់មិនស៊ីសំស៊ីដោយសារការសំស៊ីយករឿងបញ្ហាដូចពួកនេះទៅស្រាប់ក្រាបទេយកអីចង់បានតែក្រាបទេហើយគេដាក់អត់ទៀងក្រាស្បាប់ហើយចូលសាថាខ្ញុំខឹងខ្ញុំថាឲ្យអីស្អីគេឲ្យលោកអីលោកអីសុខសាន្តពួកខ្ញុំខឹងកៅរឿងពលកម្មបើឥឡូវរឿងខ្វះខាតជាបាយហើយយើងមើលកកកាយទៀតយកទៅរឿងចាស់ចាំទៅស្អីបើឯងបាយគេគេបាយដែរឯងគ្រប់គេគេគ្រប់ដែរចឹងគេអត់គ្រប់ទេអមសៀរាំងស៊ីគេអត់គ្រប់ទេឲ្យតែឯងនៅឯកោហើយនឹងមកចប់តែកៅពីសំឡងស៊ីសុំជួយចុះចុះខ្ញុំចូលរួមបងប្អូនចង់ធ្វើ business បងប្អូនចង់ទៅមើលអីទាំងអស់ចូលរួមចុះខ្ញុំទៅសិនណាខ្ញុំទៅខ្ញុំនឹងដាក់ច្បាប់ខ្ញុំត្រៃនេះអស់ខ្ញុំទៅទៅឆៃមិនចឹងខ្ញុំទៅត្រៃនេះថោកទៀតណាពួកឯងពួកឯងនៅជាមួយរាំងស៊ីពួកឯងនៅជាមួយអសនណាហើយឆែកអខលមកហើយថាអញឆែករាំងស៊ីអារឿងអញឆែករាំងស៊ីនឹងឯងដែលអញឈោះជាមួយសម្ដេចយុរ៉ាំរ៉ៃអញឆែករាំងស៊ីរាស៊ីអលអញអារាស៊ីអលអញអត់តបបានស្វ័យប្រតិបត្តិអញគេឲ្យបើធ្វើរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុគ្រាន់តែ corruption passport 3លានដុល្លាររឿងច្រើនណាស់អាមសៀសំមកស៊ីតាំងពីឆ្នាំ93រហូតដល់នេះដាច់ខាត់រឿងអាមសៀរាស៊ីគេមិនអត់ជួបអត់ជួបក្នុងកម្មវិធីបានហើយចាប់បើថាចង់ប្រៃអញទៅចាប់អញនិយាយប្រាប់ឲ្យទាំងអានេះពួកវិជាតបតៃអ្នកណាធ្វើបានទេមិនមែនអាមសៀរាស៊ីនឹងជាអ្នកវិជាតបតៃអាមសៀរាស៊ីគឺជន់គេហៅថាបដការហើយនឹងរឿងអើនិយាយពីក្នុងអានេះខ្ញុំប្រាប់អាមសៀរាស៊ីអីនេះបែតតាចនៅក្នុងទីសាកាហ្វាន់បាយហ៊ឺយ៉េ